ហើយនេះហើយគឺជាអ្វីដែលជាកិច្ចការសំខាន់ថ្នាក់ក្រោមជាតិដើរតួនាទីសំខាន់ដែរយើងមានថ្នាក់រដ្ឋាភិបាលឥឡូវយើងប្រាប់ពូជាតដល់ស្រុកក្រុងហើយទៅមុខកិច្ចការចំនួនទៅដល់ឃុំសង្កាត់កិច្ចការនេះគឺត្រូវទៅចុះបាទព្រោះយើងមិនអាចនៅក្នុងអ្វីៗក៏ត្រូវមកពីព្រំពេញក៏ដោយទេទោះបីជាថ្ងៃក្រោយយើងមានឌីជីតលក៏ដោយយើងមានប្រព័ន្ធថ្នាល់តិចតួចខ្ញុំទៅជាថាការរៀបចំថ្នាល់បច្ចេកវិទ្យាមិនមែនដើម្ប
digital ហើយអាចទីមកទីប៉ុន្តែការបំពាក់ទំនើបកម្មគឺដើម្បីបំរើជាមធ្យោបាយដើម្បីបំរើទៅដល់វិមជ្ឈការរបស់យើងបាទមិនមែនទៅទុបបីទេ ដោយមើលឃើញពីក្តីកង្វល់របស់កសិករអំពីទីផ្សារកសិកម្មនោះមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មនៅប្រទេសកម្ពុជាឲ្យបានជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន 500 តោនសម្រាប់គុតគង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងរាយនិងមានចំណត ធំទូលាយសម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវវែងស្រេងភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញទូរស័ព្ទទំនាក់ទំនង 0712 012 712 712ការ៉េ 7 202